ទស្សនិកជនជាទីមេត្រីលោកបារ៉ាអូបាម៉ាបានបង្ហាញពីយុទ្ធសាស្ត្រដែលអាចផ្ដួលលោកដូណាល់ត្រាំនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅឆ្នាំ2020យ៉ាងណាក៏ដោយអតីតប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ានៅតែមិនទាន់បង្ហាញពីជំហរគ្រប់គ្រងដោយផ្ទាល់ទៅកាន់បេក្ខជនណាមួយនោះឡើយរហូតដល់បេក្ខជនរូបនោះត្រូវបានបាក់តែងតាំងជាបេក្ខជនតំណាងឲ្យបកជាផ្លូវការដើម្បីប្រកួតប្រជែងយកតំណែងជាប្រធានាធិបតីអាមេរិកជាមួយលោកដូណាល់ត្រាំក្រោយជំនួបប្រជុំអរិយពេជ្រជាច្រើនខែជាមួយបណ្ដាបេក្ខជនប្រធានាធិបតីនៃបកប្រជាធិបតេយ្យអតីតប្រធានាធិបតីលោកបារ៉ាអូបាម៉ានៅតែមិនទាន់បង្ហាញចំហគាំទ្រដោយផ្ទាល់ទៅកាន់បេក្ខជនណាមួយឡើយរហូតដល់បេក្ខជនរូបនោះត្រូវបានបកតែងតាំងជាបេក្ខភាពតំណាងបកជាផ្លូវការដើម្បីប្រគួតប្រជែងយកតំណែងជាប្រធានាធិបតីជាមួយលោកដូណាល់ត្រាំនេះបាទតាម New York Times ដកស្រង់ដោយសារព្រមានស្ពុតនិចនៅរសៀលថ្ងៃពុធទី20ខែកុម្ភៈឆ្នាំ2019សារព្រមានអាមេរិក New York Times ផ្អែកលើប្រភពដែលខ្លួនទទួលបានក៏បានឲ្យដឹងដែរថាបើទោះជាលោកបារ៉ាអូបាម៉ាមិនទាន់បង្ហាញការគាំទ្រដល់បេក្ខជនណាមួយក៏ដោយប៉ុន្តែលោកនៅតែផ្ដល់ការប្រឹក្សានិងយោបល់ថាតើត្រូវធ្វើយ៉ាងដូចម្ដេចទើបអាចផ្ដួលលោកដូណាល់ត្រាំក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅឆ្នាំ2020ខាងមុខសារព័ត៌មានអាមេរិកមួយនេះបន្ថែមថាលោកបារ៉ាអូបាម៉ាបានជំរុញឲ្យបេក្ខជនបកប្រជាធិបតេយ្យទាំងអស់ធ្វើការប្រឆាំងនឹងការលើកឡើងរបស់លោកដូណាល់ត្រាំជុំវិញបញ្ហាសេដ្ឋកិច្ចនិងបញ្ហាជាច្រើនដែលកើតមានឡើងនៅឡងអាណត្តិជាប្រធានាធិបតីអាមេរិកដែលភ្ជាប់ជាមួយហេតុផលនិងដំណោះស្រាយបន្ថែមពីលើនេះអតីតប្រធានាធិបតីអាមេរិករូបនេះថែមទាំងបានជំរុញទៀតឲ្យបេក្ខជនទាំងអស់កុំផ្ដោតតែលើលក្ខណៈបុគ្គលឬបញ្ហាបុគ្គលនៅក្នុងប្រគល់ប្រជែងយកតំណែងបេក្ខភាពប្រធានាធិបតីតំណាងបកប្រជាធិបតេយ្យព្រោះវាអាចនឹងបង្កឲ្យមានសង្គ្រាមសម្ដីទៅវិញទៅមកក្នុងចំណោមបកខ្លួនឯងដែលនេះអាចនឹងជួយឲ្យលោកដូណាល់ត្រាំងាយស្រួលចាប់កំហុសនិងវាយបកវិញគួរបញ្ជាក់ថានេះមិនមែនជាលើកទី1ឡើយដែលលោកបារ៉ាអូបាម៉ាព្យាយាមលុបដៃចូលកិច្ចការបោះឆ្នោតអាមេរិកឬក៏ផ្ដល់យោបល់ឲ្យបេក្ខជនមានសក្តានុពលនោះជាក់ស្ដែងការពីនៅអំឡុងការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិលោកអូបាម៉ាក៏ធ្លាប់បានផ្ដល់យោបល់ឲ្យគណៈបកប្រជាធិបតេយ្យផ្ដោតទៅលើបញ្ហាប្រចាំថ្ងៃជាជាងគិតគូរទៅលើការស៊ើបអង្កេតលើរុស្ស៊ីផងដែរដែលជាហេតុធ្វើឲ្យបកនេះទទួលបានការគាំទ្រនិងកាន់កាប់សម្លេងភាគច្រើនក្នុងសភាឡើងវិញ